2នាក់ធ្វើអីណងគ្នាយើងមានដឹងដែរអត់ថាម្លងប្រហែលថ្ងៃទៀតជិតដល់បុណ្យចូលឆ្នាំខ្មែរហើយតើគ្នាយើងមានត្រៀមអីខ្លះសម្រាប់បុណ្យចូលឆ្នាំខ្មែរអត់ ខ្ញុំត្រៀមឲ្យបងមានម្សៅនិងកំភ្លើងបាញ់ទឹក ខ្ញុំត្រៀមឲ្យបងដល់លុយរេហើយ អាយ៉ាចុះមានដឹងដែរអត់ថាចូលឆ្នាំ3ថ្ងៃខាងមុខនេះគេធ្វើអីគេខ្លះអត់ អូបងកម្មវិធីចូលឆ្នាំខ្មែរ3ថ្ងៃហ្នឹងគេលេងប៉ាតម្សៅរំធុងបាសនិងលេងបាញ់ទឹកហ្មង ហើយបងមានលេងអានេះមួយទៀត ឈប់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 មានអារម្មណ៍ថាកម្មវិធីគ្នាយើងដូចអត់សូវស្រួលសោះបើចង់ដឹងច្បាស់ណាតោះបងនាំទៅជួបតាបងគាត់នឹងបកស្រាយអំពីបុណ្យចូលឆ្នាំចំនួន3ថ្ងៃនេះតោះទៅជួបតាបងមកតោះ ចាបង ហើយចិត្តខែមន់ស្រាប់ដៅហើយដូចជាស្ងាត់ដល់ហើយនេះឯណាត់ទៅឯណាត់ទៅគូព្រេងខ្ញុំតូចឬធំគាត់ឬស្គមវែងឬខ្លីខ្មៅឬសខ្មៅឬសជនជាតិអីអាដូចមិនមែនធေါ်ទេអីដូចមិនមែនអត្ថបទទេអីទេអូច្រឡំទៅចេញបត់ដូចចម្រៀងណាអីហ៎ អេអេគ្នាយើងនោះលោកតា ជំរាបសួរលោកតា អូលើកដៃថ្វាយព្រះចៅហើយតាណាតណៃហ្នឹងគ្នាច្រើនម៉េះហ្នឹង ចាលោកតាខ្ញុំចង់ដឹងថាចូលឆ្នាំចំនួន3ថ្ងៃហ្នឹងគេធ្វើអីខ្លះទៅលោកតា អូរឿងហ្នឹងទេចៅចាំតាប្រាប់ហ្នឹងហើយចៅបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងណាមានតាំងពីបុរាណកាលមកហើយដែលបុណ្យចូលឆ្នាំយើងមានរយៈពេល3ថ្ងៃដែលថ្ងៃទី1គេហៅថាថ្ងៃមហាសង្ក្រាន្តថ្ងៃហ្នឹងដែរគេតែងតែនិយមយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅឯវត្តហើយពេលល្ងាចណាគេនិមន្តព្រះសង្ឃដើម្បីចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាចំណែកឯថ្ងៃទី2ហ្នឹងណាកូនចៅតែងតែយកនំនែកម្ហូបអាហារសម្លៀកបំពាក់ទៅជូនទៅដល់អ្នកមានគុណមានដូចជាឪពុកម្ដាយជីដូនជីតានិងចាស់ព្រឹទ្ធាចារ្យជាអាតដើម្បីជូនគាត់នៅក្នុងខែមន្តរដូវចំណែកឯពេលថ្ងៃណាគេតែងតែនិមន្តព្រះសង្ឃដើម្បីរៀបចំពិធីបង្សុកូលក្នុងការឧទ្ទិសកុសលទៅដល់ញាតិកាទាំង7សន្តានដែលបានបែកកាយរំលាយខណ្ឌទៅកាន់លោកខាងមុខហើយថ្ងៃទី3ណាគេហៅថាថ្ងៃវិរៈឡើងស័កឬក៏ថ្ងៃឡើងស័កដែលថ្ងៃនឹងដែរគេតែងតែនិយម ស្រង់ព្រះពូនភ្នំខ្សាច់ក៏ដូចជារៀបចំពិធីស្រង់ទឹកជូនឪពុកម្ដាយជូនព្រះសង្ឃនិងលេងល្បែងប្រជាប្រិយខ្មែរជាច្រើនទៀតនេះហើយគឺជាវប្បធម៌ដ៏ផូរផង់របស់ប្រជាជនខ្មែរដែលតែងតែធ្វើនៅពេលកន្លងមកណាចៅ អូថ្ងៃនេះយើងទទួលបានចំណេះដឹងច្រើនណាស់ពីលោកតាអរគុណលោកតា សូមគោរពជំរាបសួរសម្ដេចក្រុងឯកឧត្តមលោកជំទាវលោកញ៉ាលោកលោកស្រីអ្នកនាងកញ្ញានិងអតិថិជនទីគោរព ដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំម្សាញ់សប្តាហ៍ពុទ្ធសករាជ2569ខាងមុខនេះ ពីក្រុមហ៊ុន LBC សូមគោរពជូនពរដល់ប្រជាពលរដ្ឋខ្មែរទាំងអស់សូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបាន ព្រមទាំងធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបប្រទះតែសេចក្តីសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារ ឆ្នាំថ្មីសិរីសួស្តីជោគជ័យលើគ្រប់ភារកិច្ចសូមអរគុណ បុណ្យចូលឆ្នាំខ្មែរបុណ្យប្រពៃណីបុណ្យចូលឆ្នាំខ្មែរ